បាទសរសៃអានយើងចាញ់ធំខ្ញុំរបស់យើងចំនួន2ទៅឲ្យអតិជនរបស់យើងនៅខាងឆាឆ្ងាយដែរបាទនៅខាងយើងចាញ់ទៅខាងតាកែវបាទនេះខាងតាកែវហើយនេះខាងតាំងកោកំពង់ធំបាទអញ្ចឹងយើងចាញ់ទៅឆ្ងាយឆ្ងាយសម្រាប់អ្នកខ្ញុំចង់បានជាមួយនឹងធំខ្ញុំពងមន់ពងទាពងក្រួចក៏ដែរពងក្រួចអាចភ្ញាស់បាននិងក្រួចសាច់ក្រួចពូជនោះតាក់ទងកំងលេខលើអេក្រង់ហ្នឹង010 7397 96 073 23លេខ4ការ៉េ4បាទអញ្ចឹងព្រឹកនេះមានអ្នកមកទិញពងគ្រូចហើយនឹងគ្រូចពូចណាដល់កន្លែងតែម្ដងឥឡូវយើងជួបវីដេអូនឹងទៅជាមួយគ្នាទាំងអស់តែម្ដងឥឡូវយើងក៏ដាក់តាស៊ីសិនបាទអរគុណបាទឥឡូវយើងមកមើលពងគ្រូចរបស់យើងបាទទូរបស់យើងញាស់ទៀតហើយញាស់ល្អមែនទែនបាទនេះគ្រូចដែលយើងបានដាក់ហ្នឹងថ្ងៃតាគ្នាគឺវាញាស់មកស្រស់គ្នាអញ្ចឹងឲ្យយើងតែម្ដងបាទជាមួយនឹងធំញាស់ពងមនពងទីរបស់យើងញាស់ល្អស៊ីភ្លើងតិចបាទអញ្ចឹងថ្ងៃនេះយើងផ្ញើឯវ៉ាន់ទៅអ្នកដែលយកហ្នឹងគឺនៅខាងកាប៊ីនបាទកាប៊ីនយកពងគ្រូចនេះគឺចំនួន10000ពងបាទយក10000ពងតែម្ដងហើយខាងពោសាត់ហ្នឹងគឺគាត់យកចំនួន40ក្បាលសម្រាប់គ្រូចក៏យកទៅចិញ្ចឹមណាបាទអញ្ចឹងបើសិនអ្នកនរចង់បានជាមួយនឹងពងគ្រូចក៏បានគ្រូចសាច់គ្រូចពូជគ្រូចពងតាក់ទងកំងលេខទូរស័ព្ទលើអេក្រង់ហ្នឹងចំនួន2ខ្សែបាទគឺយើងអាចតាក់ទងមកយើងអាចផ្ញើជូនគ្រប់ទីកន្លែងបាទនេះគឺយើងមកមើលអានេះគ្រួច40ក្បាលផ្ញើទៅពោសាត់បាទផ្ញើទៅពោសាត់អញ្ចឹងយើងដាក់ម្ដងទៅគឺទៅដាក់ឡានហើយនេះបាទយើងរៀបចំឲ្យគាត់ហើយ40ក្បាលយើងដាក់ទៅខាងពោសាត់បាទបាទអញ្ចឹងមិនថានៅដល់ណាទេនៅក្នុងស្រុកខ្មែររបស់យើងបើសិនអ្នកគ្នាចង់បានណាតែតោងមកសួរសិនមកពីរបៀបនៃការផ្ញើរបៀបនៃការភ្ញាស់យ៉ាងម៉េចយ៉ាងម៉េចបងគ្រួចឬក៏ចង់ចិញ្ចឹមគ្រួចលក្ខណៈតែយ៉ាងធំដែរបងប្អូនអាចមកឡើងមកដល់កន្លែងតែម្ដងបាទអញ្ចឹងដូចបាននិយាយអញ្ចឹងគឺតាក់ទងលេខទូរស័ព្ទមកសំខាន់លេខទូរស័ព្ទបាទនៅកន្លែងណាក៏ដោយយើងតែរកគ្នាមកគឺយើងទៅបើយើងរកគ្នាឃើញបាទអូខេឥឡូវមកទៅដប់គាត់ពងចងហើយយកទៅខាងប្រជាជនរបស់យើងដូចជាក់ឡើងវិញថាពងគ្រួច10000ពងទៅខាងកាប៊ីនហើយនឹងគ្រួច40ក្បាលទៅខាងពោសាត់បាទឥឡូវយើងដាក់ទៅហើយបាទអរគុណច្រើនបាទអរគុណ